តើនឹងមានអ្វីកើតឡើងប្រសិនបើវេណេស៊ុយអេឡាវាយប្រហារពតូរីកូឥឡូវនេះដោយខេងខាងសហរដ្ឋអាមេរិកដែលដាក់សម្ពាធនៅតំបន់ការ៉ាបេនហើយមានការគាំទ្រពីរុស្ស៊ីនិងចិនវេណេស៊ុយអេឡាបើកការវាយប្រហារភ្លាមៗលើពតូរីកូការវាយលុកនេះកាត់ឡើងយ៉ាងភ្លាមភ្លួនដោយគីការវាយប្រហារប្រវត្តិសាស្ត្រនៅ Pearl Harbor រលកការវាយប្រហារតាមអាកាសជាបន្តបន្ទាប់ធ្វើឲ្យកងនាវារបស់សហរដ្ឋអាមេរិកនៅតំបន់នោះស្ទើរតែមិនអាចដំណើរការបាន កងកម្លាំងវេណេស៊ុយអេឡាបន្តរុលទៅមុខដោយព្យាយាមគ្រប់គ្រងកំពង់ផែសំខាន់សំខាន់និងមូលដ្ឋានយោធាខណៈការពារក្នុងតំបន់មិនទាន់ត្រៀមខ្លួនភាពភ័យខ្លាចរបស់ប្រជាពលរដ្ឋរាលដាលទូទាំងកោះសំឡេងស៊ីរ៉ែនរំពឹងហើយមានការបញ្ជាឲ្យជម្លៀសប្រជាជនហេតុនេះធ្វើឲ្យទីក្រុងវ៉ាស៊ីនតោនខឹងសម្បាហើយភ្លាមៗនោះសហរដ្ឋអាមេរិកបានដាក់ពង្រាយកម្លាំងជំនួយដ៏ធំទូលាយទៅតំបន់ការ៉ាបេនដោយព័ទ្ធជុំវិញឆ្នេរសមុទ្រវេណេស៊ុយអេឡាទាំងស្រុង មិនយូរប៉ុន្មានប្រាប់ថាមានការទម្លាក់គ្រាប់បែកនុយក្លេអ៊ែរលើវេណេស៊ុយអេឡាពិភពលោកភ្ញាក់ផ្អើលចំពោះការប្រើប្រាស់អាវុធនុយក្លេអ៊ែរយ៉ាងភ្លាមភ្លួនខណៈរុស្ស៊ីនិងចិនថយក្រោយយ៉ាងស្ងៀមស្ងាត់មិនចង់ប្រឈមមុខនឹងគ្រោះថ្នាក់ជិតមកដល់នៅសល់តែការបំផ្លាញនិងសំណល់នៃសង្គ្រាមវេណេស៊ុយអេឡាមិនមានជម្រើសផ្សេងទៀតទេលើកលែងតែចុះចាញ់ដោយគ្មានលក្ខខណ្ឌហើយចុងក្រោយក្លាយជាអាណានិគមរបស់សហរដ្ឋអាមេរិក។